ាត្រីព្រោះនោះមានរស្មីក៏មិនដូរឆ្ងាយស្រីតូចជួបពំបានអើសុំដីខ្ញុំផងបើចិត្តនេះបានដូចបំណងដែលប៉ុនប៉ងជាគូទៅស្រី
សូមឆ្លើយខ្ញុំផងបើចិត្តនេះមានបំណង